បាទគោរពជំរាបសួរសាជាថ្មីមួយណាបាទលោកអ្នកមានតម្រូវការមកជ្រូកកាប់រាយប្រចាំថ្ងៃយើងឆ្អិនហើយមួយណាបាទឆ្អិនហើយទាំងម៉ួយចាស់និងម៉ួយថ្មីឬក៏លោកអ្នកដែលមានតម្រូវការប្រភេទជ្រូកអាំងជ្រូកខ្វៃហ្នឹងគឺថាអាចទំនាក់ទំនងបានជាមួយនឹងស្ដេចជ្រូកអាំងពលឺពេជ្រមើលនេះបងប្អូនបាទមើលគុណភាពស្បែកខ្ញោកខ្ញោកតែម្ដងបាទឡើងដោស្អាតណាស់ពុកម៉ែបងប្អូនបាទស្រួយណាស្រួយធានាជូន រសជាតិនិងគុណភាពស្បែកគឺថាឲ្យពិសេសជូនពុកម៉ែបងប្អូនបាទហើយតម្លៃគឺនៅដដែលគិតជូនសមរម្យហើយយើងបើកលក់ចាប់ពីម៉ោង3បាទម៉ោង3ល្ងាចទៅពុកម៉ែបងប្អូនណាម៉ោង3ល្ងាចអញ្ចឹងលោកអ្នកមានតម្រូវការតំណាក់តំណងមកហើយលោកអ្នកខ្ជិលមករងចាំយូរអាចកំងតាមលេខទូរស័ព្ទបានយើងខ្ញុំនឹងមានសេវាកម្មដឹកជញ្ជូនផងដែរពុកម៉ែបងប្អូនណាបាទសូមអរគុណលោកអ្នកដែលមានតម្រូវការបាទ។